សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្ដៅក្ដៅមានបរិសុទ្ធម្នាក់កាន់ដល់សង្ខបំរុងដុតហាងរបស់តារាចម្រៀងជីឌីវិនថែមទាំងគម្រាមសំឡាត់ទៀនដោយយោងតាមក ਨੇ នៃពេច Facebook ផ្តខ្លួនរបស់លោកជីឌីវិនបានបង្ហោះអំពីវីដេអូកាមេរ៉ាសវត្ថិភាពនៅហាងរបស់លោក ដោយលោកបានសុសិរិបរອບថាកាលពីថ្ងៃទី1មិថុនាមានជនមិនស្គាល់មុខជិះម៉ូតូអាគមមកដល់ហាងរបស់ខ្ញុំ Ditway បានចូលមកក្នុងហើយសួររកខ្ញុំដោយនៅក្នុងដៃប្រដាប់ដោយដុំថ្មនិងពាកគំរាមកំហែងចង់សម្លាប់នៅថ្ងៃទី5ខែមិថុនាជនដាល់នោះក៏មកម្ដងទៀតដើម្បីចាក់សាំងដល់ហាងរបស់ខ្ញុំតែម្ដងដូចក្នុងវីដេអូ ដោយមិនចង់មានភាពភញផ្អល់ក្នុង Facebook ក៏មិនឡាយមិនផោះដោយខ្ញុំបាទសម្រាញ់ដាក់ពាក្យបណ្ដឹងនៅថ្ងៃទី6ខែមិថុនាដោយការមុខលើកដំបូងជននោះរូបខ្ញុំផ្ទាល់ក៏ថាក្រែងជាការច្រឡំឬមនុស្សសតិមិនគ្រប់តែបន្តដល់ការដុតថាងតើខ្ញុំសម្រាញ់ចាត់ដាក់ពាក្យបណ្ដឹងដោយកថាជនដៃដល់មិនមែនជាមនុស្សមិនគ្រប់ទឹកនោះទេ ដោយសម្អាងថាជនដៃដល់នោះបានប្រើឈ្មោះអតីតអ្នករ៉อมរបស់ខ្ញុំដោយមកលើកទី1ប្រាប់ថាឈ្មោះសីនិងលើកទី2ពេលមកដល់ថាងប្រាប់សន្តិសុខថាឈ្មោះដុនដោយការដាក់ពាក្យបណ្ដឹងរហូតមកដល់ថ្ងៃនេះមិនទាន់បានដំណឹងតើខ្ញុំសម្ដែងចិត្តបងអស់ដើម្បីជ្រាបជាដំណឹងដល់បងប្អូននិងកិច្ចការពេលខ្លួនរបស់ខ្ញុំបន្តផងដែរ ដ ôi ហេតុនេះខ្ញុំសង្ឃឹមថាជួនថ្ងៃដល់នឹងរដ្ឋមិនរួចពីសំណាញ់ផ្លូវច្បាប់សូមច្បាប់ជួយជាពិសេសបើសិនជាមានអ្នកនៅពីក្រោយខ្នងរឿងនេះមែនខ្ញុំសង្ឃឹមថាជួននោះມັນអាចដេញកងតេកខ្លាបើកម៉ាស៊ីនត្រជែកបានតទៅទៅទៀតចុសូមតទួលយកដោយក្តីគោរពនឹងក្តីរំពឹងពីខ្ញុំបាទងួនច័ន្ទដេវីនចាពិតជាភញផ្អល់មែនតើ លោក GDV ត្រូវបានគេកំរាមសម្លាប់និងដុតហាងហើយមកទល់ពេលនេះជនបង្កក៏មិនតន់ចាប់បានដើម្បីផ្ដន់ទាតូចនោះដែរហើយលោកក៏សំណូមពរឲ្យសមត្ថកិច្ចចាប់បានជនដៃដាល់ក្នុងពេលឆាប់ឆាប់នេះផងចា